រដ្ឋការអន្តរជាតិប្រចាំថ្ងៃរបស់យើងបដោលទៅលើផ្នែកការកាស្តាទីថ្មីរបស់រដ្ឋាភិបាលបារាំងជុំវិញរឿងនេះយើងមានបដអន្តរកម្មលំអិតពីជាំបុផាជំរាបសួរបុផាចាសជំរាបសួរស្រីពេជ្របុផាលោកស្រីនាយករដ្ឋមន្ត្រីបារាំងអេលីហ្សាបេតប៉ុនបានបង្រាញ់ការពីរថ្ងៃចន្ទម្សិលមិញផ្នែកការកាស្តាទីថ្មីដែលនៅក្នុងនោះបារាំងត្រូវបង្កើនការប្រឹងប្រែងធ្វើដងដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដែលមានទាំងពីឧស្ម័នកាបូនិកឧស្ម័នមេតានបារាំងធ្លាប់បានដាក់គោលដៅរួចហើយដល់ កាត់បន្ថយការបញ្ចេញអ៊ូស្មានផ្ទះកាចក់ឲ្យបាន40%ពីពេលនេះដល់ឆ្នាំ2030ហើយបារាំងចាំបាច់ដាក់ផែនការថ្មីធ្វើអអ្វីទៀតបុផាចាសស្រីបិះជាការពិតនៅក្រៅពេលដែលបារាំងចុះកិច្ចប្រជុំអន្តរជាតិក្រុងប៉ារីសនៃប្រកាសជាតិនៅឆ្នាំ2015បារាំងគឺធ្លាប់បានប្រកាសផែនការកាសជាតិដែលនៅក្នុងនោះបារាំងបានសន្យាកាត់បន្ថយការបញ្ចេញអ៊ូស្មានកាបូនិកឲ្យបាន40%រហូតដល់ឆ្នាំ2030 រ <Sess> ដ្ឋាភិបាលបារាំងប្រកាសផែនការកាត់បន្ថយការកាសធ្យថ្មីនេះស្រីពេជ្រក៏ដើម្បីសម្របខ្លួនតាមគោលដៅថ្មីរបស់សភិបារបដែលចង់កាត់បន្ថយការបញ្ចេញអ៊ូស្មានផ្ទះកញ្ចក់ឲ្យបាន50%វិពីនេះដល់ឆ្នាំ2030នៅចំពោះមុខក្រុមមហន្តរាយធម្មជាតិដែលចិត្តិទ្ធផលនៃការប្រែប្រកាសធ្យរបស់ស្រីពេជ្រសភិបារបគឺបានដាក់គោលដៅថ្មីរបស់ខ្លួនមួយទៀតគឺអាព្យាកាត់កាបូនឲ្យបានយ៉ាងយុត្តិសម្បត្តិនៅឆ្នាំ2050 ដើម្បីដារស្របតាមគោលដៅថ្មីរបស់សហប្រជាប្រិបរដ្ឋាភិបាលបារាំងបានសម្រេចសារឬផែនការកាស៊ីតរបស់ខ្លួនដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នេះឲ្យបានច្បាស់លាស់ជាងការកំណត់នៅក្នុងផែនការមុនដោយផ្ដល់សំខាន់ទៅលើវិស័យសំខាន់សំខាន់ចំនួន4ដូចជាការដឹកជញ្ជូនវិស័យសំណង់រោងចក្រឧស្សាហកម្មហើយនឹងវិស័យកសិកម្ម នៅក្នុងវិស័យដឹកជញ្ជូនដែលទទួលខុសត្រូវខាងបញ្ចេញអ៊ូស្មាន கார்ப ូនិចច្រើនជាងគេបំផុតរបស់បារាំងរដ្ឋាភិបាលគឺគ្រោងចង់ឲ្យវិស័យនេះបញ្ចេញអ៊ូស្មាន கார்ப ូនិចត្រឹមតែ92លានតោននៅឆ្នាំ2030ពោលគឺតែជាង10ឆ្នាំដែលមានប្រមាណ129លានតោនទាំងវិស័យសំណង់ហើយនឹងរោងចក្រឧស្សាហកម្មក៏ត្រូវតែកាត់បន្ថយការបញ្ចេញអ៊ូស្មាន கார்ப ូនិចរបស់ខ្លួនឲ្យបានពាក់កណ្តាលតាមរយៈការងារបែបទៅប្រើធម្មពលដែលមិនបញ្ចេញអ៊ូស្មាន កាប់រើក្រក្រើលដូចជាអ៊ូស្ម៉ាន់ធម្មពលនូក្លេឬក៏ធម្មពលសូឡាជាដើមស្នងវិស័យកសិកម្មអនុវិញដែលជាចំណុចសើបដែលរដ្ឋាភិបាលមិនសូវជិះប៉ះពាល់ខ្លាំងដោយសារតែខ្លាចមានការប្រឆាំងតវ៉ាពីកសិករបរិង្គផ្នែកអាការសាស្ត្ររបស់រដ្ឋាភិបាលរបស់លោកマクロンស្រីពេជ្រមិនសូវជិះមានមហិច្ឆតាទាមទារឲ្យគេកាត់បន្ថយការបញ្ចេញអ៊ូស្ម៉ាន់ផ្ទះកញ្ចក់ច្រើននៅដូចជាវិស័យ៣ខាងលើនោះទេ នេះគឺជាចំណុចមួយដ៏ស្រីពេជ្រដែលធ្វើឲ្យអ្នកជំនាញខាងអាកាសវិទ្យានឹងមិនសូវជាយល់ស្របជាមួយនឹងរដ្ឋាភិបាលបារាំងត្រូវនឹងថាធ្វើបិទតែវិស័យកសិកម្មបញ្จัยអ៊ូស្មានផ្ទះកញ្ចក់តែជាងវិស័យផ្សេងផ្សេងទៀតមិនក៏ប៉ុន្តែអ៊ូស្មានមេតានដែលមានប្រភពមកពីការចិញ្ចឹមសត្វគោហើយនឹងការប្រើប្រាស់ជីគីមីអាសូតគ្រូថ្នាក់ធ្វើឲ្យផែនដីឡើងកម្ដៅខ្លាំងហើយនឹងមានរយៈពេលយូរជាងអ៊ូស្មាននៅកាបូនីតតិទៀតដ៏ស្រីពេជ្រ រដ្ឋាភិបាលបារាំងប្រញាប់ប្រញាល់ដាក់ផែនការអាកាសធាតុក៏ប្រុសតែក្នុងកលតិស័ក្តដែលបារាំងកំពុងប្រឈមនឹងគ្រោះរាំងស្ងួតអាកាសធាតុក្តៅខ្លាំងនិងគ្រោះទឹកជំនន់មថាជេបូផាប្រកាសថាស្រីពេជ្របារាំងទើបតែឆ្លងកាត់រដូវក្តៅដែលក្តៅខ្លាំងបំផុតមិនធ្លាប់មានរយៈដល40ដេក្រេកាលពីឆ្នាំមុនដោយសារតែគំរិតទឹកក្រោមដីធ្លាក់ចុះខ្លាំងតាំងតែពីរដូវរងាមកបារាំងពេលនេះកំពុងតែបារម្ភខ្លាំងមួយទៀតពីបញ្ហាខ្វះខាតទឹកប្រើប្រាស់នេះក៏មិនទាន់និយមពីគ្រោះរាំងស្ងួតដែលកំពុង ឡុងគំរៀម ба រាំង២រឿងផ្លុងច្រៃបើតាមការព្យាករដោយសារតែការប្រែប្រួលអាកាសធាតុកាន់តែគំរៀមកំហែងតំបន់ភៀកខាងត្បូងរបស់បារាំងនឹងត្រូវប្រឈមខ្លាំងទៅនឹងគ្រោះរាំងស្ងួតខ្វះខាតទឹកចំណែកឯតំបន់ភៀកខាងជើងតំបន់ជាប់អមហាសមុទ្រអាត lantik វិញគឺអាចរងគ្រោះដោយសារទឹកភ្លៀងធ្លាក់ច្រើនជ្រុលរហូតអាចបណ្តាលឲ្យមានគ្រោះទឹកជំនន់ការលំបាក់ដីឲ្យនឹងបាក់ឆ្នេរ គំដែលលើផែនដីសរីរវិទ្យបានកើនឡើងនៅក្នុងលេខ41ដោយលឿនដោយសារតែសកម្មភាពរបស់មនុស្ស ក្រុមអ្នកជំនាញអាកាសធាតុអន្តរជាតិដែលមានឈ្មោះថា Jacques ធ្លាប់បានអំពាវនាវឲ្យគេកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនិកឲ្យបានអតិបរមាសំដោះឲ្យបានអតិបរិមាបើមិនជាគេចង់ឲ្យការឡើងកម្ដៅនៅលើផែនដីមានត្រឹមប្រមាណ1.5អង្សានៅឆ្នាំ2050អ្នកជំនាញអាកាសធាតុសង្កត់ធ្ងន់ទៅលើពី1.5អង្សានេះស្រីពេចប្រាប់ថាការឡើងកម្ដៅផែនដីសប្តាហ៍នេះគឺមានប្រមាណត្រឹមតែ1.2អង្សាប៉ុណ្ណោះ គូផានដីបានជួបគ្រោះមហន្តរាយធម្មជាតិធ្ងន់ធ្ងរហើយនឹងកាន់តែច្រើនរួចទៅហើយម្យ៉ាងនៅក្នុងពេលដែលប្រកាសភានការអាកាសជាតិថ្មីរដ្ឋាភិបាលបារាំងក៏កំពុងតែត្រៀមផងដែររៀបចំរបាយការណ៍ថ្មីមួយទៀតដើម្បីត្រៀមសម្របខ្លួនទៅនឹងការប្រើប្រាស់អាកាសធាតគឺនៅបន្តពីក្រុមអ្នកជំនាញអាកាសធាតអន្តរជាតិយេកទៅតែបានចេញរបាយការណ៍ថ្មីដែលថាគេមិនចាំបាច់រង់ចាំដល់ឆ្នាំ2050ទេពីព្រោះថាកម្ពុជាលើផានដីសប្តាហ៍នេះកានឡើង <im> de la som to កម្ដៅនៅលើផែនដីនឹងកើនឡើង1.5អង្សានៅក្នុងរយៈពេល7ឆ្នាំទៀតពលគឺចាប់ពីឆ្នាំ2030ឬក៏ឆ្នាំ2035ដល់ពេលនោះបារាំងគឺបានគ្រងសេណារីយោដ៏អាក្រក់បំផុតដែលបារាំងអាចជួបប្រទេស ពកអាកាសធាតុបានកើនឡើងបន្ទាយ4អង្សារលកកម្ដៅអាចមានរយៈពេលយូរដល់ទៅ2ខែនៅក្នុងមួយឆ្នាំដែលនេះគឺជាគ្រោះថ្នាក់ខ្លាំងបំផុតសម្រាប់ជីវិតមនុស្សនៅប្រទេសបារាំងអាស្រ័យពេជ្ររដ្ឋាភិបាលបារាំងមានមនិស្សការដឹងពីផលវិបាកនៃការប្រែប្រួលអាកាសធាតុ បតាតើផែនការកាស្ទីតដល់មានមហិច្ឆតារបស់រដ្ឋាភិបាលបរັງអាចត្រូវគេយកតអនុវត្តចាស់ដែងដែរឬទេបុផាចាស់ពេកនេះគឺជាអ្វីដែលអ្នកជំនាញខាងអាស្កាសជាតិកំពុងតែចោទសួរបរັງធ្លាប់បានសន្យាថារហូតដល់ឆ្នាំ2030បរັງគឺកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ឲ្យបាន40%នៅក្នុងមួយឆ្នាំមួយឆ្នាំក៏ប៉ុន្តែនៅក្នុងការពិតចាស់ដែងវិញឧទាហរណ៍នៅឆ្នាំ2022តែម្ដងបរັງគឺអាចកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់បានត្រឹមតែ25%ប៉ុណ្ណោះដែល ថ្មនៅចិត្តពកកណ្ដាលនៃការសន្យារបស់ខ្លួនចុះទម្រាំទៅដល់50%នោះអ្នកជំនាញការគណនេយ្យស្ថាប័នគឺមិនសូវជាជឿជាក់ប្រមាណនោះទេថាបារាំងនឹងអាចធ្វើបានតាមការសន្យារបស់ខ្លួនមានហេតុផលមួយចំនួនដែលធ្វើឲ្យគេគិតថាបារាំងពិបាកនឹងអាចសម្រេចគោលដៅ ទីមួយគឺផែនការកាសធាតុរបស់បារាំងមានមហិច្ឆតាខ្លាំងពេកចាក់ស្ដែងនៅឆ្នាំ2022បារាំងបានបញ្ចេញឧស្ម័នកាបូនិក408លានតោនក៏ប៉ុន្តែទៅតាមផែនការកាសធាតុថ្មីបារាំងត្រូវតែបញ្ចេញឧស្ម័នកាបូនិកត្រឹមតែ270លានតោននៅក្នុងមួយឆ្នាំមានន័យថានៅក្នុងរយៈពេល8ឆ្នាំទៅមុខពីពេលនេះរហូតដល់ឆ្នាំ2030បារាំងគឺចង់កាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់របស់ខ្លួននៅក្នុងបរិមាណមួយដែលតាមពិតបារាំងគូតែធ្វើសម្រាប់រយៈពេល30ឆ្នាំ phenakada dom hayachata robathabibabarang ni srei pek ke pibak nang aich samrat te ban do sa te panha pevilie klei ti pi ke panha herang vathuk dambei aich samrat phaenaka kat banthoy ka banchein usman pteak kanchak noi khnom krop visai ke chambaich treka thavikha dambei chumruen lok teckchet aoy krop phiek ki ra pek pwon mun tha kromhun rong chak rue krop pechechon aoy chhop prae prah thammapol dae che prophop banchein usman carbonic usman metan បាទតាមរបាយការណ៍ចងក្រងដល់យុគធានទុតិភនិតហេឡាញ់វធុដែលគេបានចប់ផ្សាយការពីថ្ងៃច័ន្ទសម្ដីញដើម្បីលើកទឹកចិត្តអខុសវិស័យកាត់បន្ថយការបញ្ចេញអ៊ូស្មានកាបូនិកអ៊ូស្មានមេតានគេត្រូវកាសថាវិការវិនិយោគពីរដ្ឋហើយនឹងឯកជនប្រមាណ66,000,000អឺរ៉ូនៅក្នុងមួយឆ្នាំបាទតាមអ្នករសេររបាយការណ៍ខាងលើស្រីពេជ្របើសិនជាគ្មានការវិនិយោគផ្ដោតប្រាក់ជំនួយពីរដ្ឋនោះគឺថាប្រជាជនមិនងាយនឹងផ្លាស់ប្ដូរទំលាប់ទៅប្រាស្រ័យរដ្ឋយន្តអាកាសនីឬក៏សាងសង់លំនៅឋានដែល អសម្បទេបើសិនជាគ្មានជំនួយឧបត្ថម្ភលើកទឹកចិត្តពីរដ្ឋរោងចក្រឧស្សាហកម្មនៅតែបញ្ចេញឧស្ម័នកាបូនិកច្រើនក្រាស់ក្រែលនៅតែបន្តប្រព្រឹត្តធម្មពុលបានមកពីជុំថ្មព្រេង បតាមអ្នកជំនាញផ្នែកការកាសធិធដែលត្រូវការវិនិយោគសាធារណៈដ៏ច្រើនសម្បំនេះគឺនឹងអាចធ្វើឲ្យរដ្ឋាភិបាលបារាំងស្រីពេជ្រប្រឈមទៅនឹងការកានឡើងនៃប្រាក់បំណុលរដ្ឋចំណាយផលិតផលនៅក្នុងសក្កិសិទ្ធវិញគឺនឹងអាចធ្លាក់ចុះនៅក្នុងអំឡុងប៉ុន្មានឆ្នាំខាងមុខក៏ប៉ុន្តែដើម្បីសម្រាលបន្ទុកចំណាយរដ្ឋសេដ្ឋកិច្ចវិទូមួយចំនួនបានជំរុញឲ្យរដ្ឋាភិបាលនឹងយកពុនពីក្រមអ្នកមានពីក្រមហ៊ុនធំធំដែលរកបានប្រាក់ចំណូលច្រើនដើម្បីយកមកឧបត្ថម្ភផ្នែកការកាសធិធរបស់រដ្ឋាភិបាលឲ្យស្រីពេជ្រ តើអគុណបុផាសម្រាប់ប័ណ្ណអន្តរកម្មនៅរៀនត្រីនេះ RF FF